ខ្ញុំមកបន្តិចបាទថ្ងៃនេះបន្ទាប់ពី Note 8មកគឺរឿង Note 9ក៏ប៉ុន្តែថ្ងៃនេះខ្ញុំបង្ហាញជូនបាទនៅ promotion ដេញថ្លៃកុំភ្លេចដាក់លេខទូរស័ព្ទដាក់ទីតាំងបាទនិងលេខដេញថ្លៃរបស់លោកអ្នកដែលលោកអ្នកកំពុងតែត្រូវការបាទនៅលើតុកនេះបាទមានដល់តែ50គ្រឿងសង្ឃឹមថាបងប្អូនជួយ share និងជួយចែករំលែកដើម្បីបាន promotion នេះជូនទៅដល់បាទពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តនិងអរគុណអតិថិជនដែលតែងតែជួយជាវនិងជួយ share បាទអរគុណខ្លាំងមែនតើណាបងបាទថ្ងៃនេះគឺមាន101បាទP10 Lite តម្លៃវាតែ80ដុល្លារទេ101 RAM 3 32GB ប្រភេទ Huawei បាទនឹង102 Wi-Fi បង RAM 1GB និង 8GB លក់តែ40ដុល្លារទេប្រអប់និងប្រភេទ P9 បាទ P9 នេះ RAM 3GB 32GB បាទកាមេរ៉ាច្បាស់អ៊ីនធឺណិតលឿន model នេះចិតអស់ទៅហើយនៅសល់តែប្រហែលគ្រឿងទេផ្ដល់ជូនតែ75ដុល្លារនិងមានគ្រឿងមួយសេត85ដុល្លារសម្រាប់បងប្អូនចង់បានស្អាតនិង104មក104នេះលក់ជូនតែ55ដុល្លារទេគឺប្រភេទ J727 មកថ្ងៃនេះក៏មាន105ដែរ105នេះគឺលក់ឲ្យតែបាទ45ដុល្លារទេ LG G4 RAM 3G 32G និង106 J7 បាទ2015 model នេះ RAM 216G 53ដុល្លារនិង Note FE 165107 RAM 464 brand Samsung លក់តែ165ទេនិង108បាទ Asus RAM 332លក់តែ80ដុល្លារទេ model Asus និងប្រភេទ iPhone X iPhone X នេះលក់ជូនត្រឹមតែ560ដុល្លារសម្រាប់បងប្អូនដែលចង់បានគ្រឿង original 580ដុល្លារនិងសម្រាប់បងប្អូនដែលចង់បានពណ៌ស590ដុល្លារធានាជូនថាស្អាតតែម្ដង iPhone X នេះមានតែ2គ្រឿងទេនិងប្រភេទ F9 មក F9 នេះ RAM 64G brand Samsung លក់ជូន210ដុល្លារនិងបងប្អូនយកឆ្នាំងសាកកាស1សេត220ដុល្លារតានេះជូន grade A ស្អាតតែម្ដងនិងប្រភេទបាទ model នេះមាន2តម្លៃបាទតា38ដុល្លារទេប្រភេទ J2 Prime និង Galaxy F5 តា38ដុល្លារទេពីរស៊េរីនេះបាទនឹងមាន112នេះគឺ J3 2017ផ្ដល់ជូនតា50ដុល្លារទេ RAM 216និង Note 3 Neo តា50ដុល្លារដូចគ្នា RAM 2G 16G បាទនឹង113 Grand Tour តា40ដុល្លារទេ RAM 216 114 F9 Plus បាទមានខ្មៅទាំង2គ្រឿងតែម្ដងអឺសំទោស A8 2018 115ដុល្លារនឹង model នេះមាន character បន្តិចលក់ជូនតាម125ដុល្លារទេសម្រាប់បងប្អូនដែលចង់បានកញ្ចប់ស្អាត grade A A818 135មានឆាងសាកកាស1សេតជូននិង100ដុល្លារគឺ Huawei X បាទអឺសំទោស ATC លក់តាម100ដុល្លារទេនិង P10 អឺសំទោស P9 Plus បាទស្ទើរខាងលើបន្តិចបាទប្រេះបន្តិចលក់តាម100ដុល្លារទេ RAM 464បាទនិង116 iPhone 6 Plus បាទ 16G មានស្កេនកញ្ចៅដៃកាមេរ៉ាបាទល្អច្បាស់លក់ឲ្យបងតាម135ដុល្លារទេ iPhone 6 15 6 Plus 16G បាទសំទោស117បាទ J737 លក់ឲ្យបងតា78ដុល្លារទេ model នេះ RAM 332ឆ្នាំផលិត2018បាទជាពិសេសគឺផលិតផល iPhone Note 8នេះគឺក្តៅកកតែម្ដងបងអា Note 8នេះគឺមានតម្លៃដល់តែ3តម្លៃឯណោះបាទតម្លៃ225និង235ដុល្លារមានឆ្នាំងសាកនិងស្រោមជូនសម្រាប់បងប្អូនដែលចង់បានតម្លៃធូរជាងហ្នឹងតែ225ដុល្លារទេមានឆ្នាំងសាកបាទនិងស្រោមជូនមួយសេតបាទតម្លៃនេះធានាជូនថា grade បាទស្ទើរតែបន្តិចសម្រាប់បងដែលចង់បាន grade A ស្អាតបាទលក់ជូនត្រឹមតែ250ដុល្លារនិងបងចង់បានស្អាតមួយសេតមានឆ្នាំងសាកកាសបូកជាមួយនឹងការធានាបាទលក់ឲ្យបងតែ260ដុល្លារទេធានាជូនថា grade A មួយសេតតែម្ដងនឹងមានការធានាជូនមួយខែផ្ដល់ជូន power bank ជូននិងកែវទឹកបាទជូនលោកអ្នកសម្រាប់បងប្អូនដែលតែងតែជួយគ្រប់គ្រងបាទនឹង QSET 2018បាទ119 RAM 32តា95ដុល្លារ120 220ដុល្លារប្រភេទ A50 បាទនឹងប្រភេទ121 J5 2017 RAM 2 32G លក់តា60ដុល្លារទេ121 brand Samsung និង LG G6 មាន2តម្លៃបងប្អូនយកស្ទើរតែ75ដុល្លារស្អាត grade A ឆាងសាកកាសមួយសេតលក់ឲ្យតែ85ដុល្លារទេធានាជូនថា grade A ស្អាតតែម្ដងនិងប្រភេទ model នេះ123 F8 Plus
លក់ជូនតែ210ដុល្លារនឹងមានឆាងសាកកាស1 set លក់ជូន220ដុល្លារប្រេន Samsung និង iPhone 6តែ90ដុល្លារទេឆ្នាំងសាកកាស1 set បូកតែ5ដុល្លារបន្ថែម95ដុល្លារ 16G និង125តែ40ដុល្លារទេប្រេន Samsung LG បាទ X400 និងប្រភេទ S5 S9 250ដុល្លារស្ទើរតែបន្តិចសម្រាប់យកស្អាត 64G 270ដុល្លារនឹងបងចង់បានស្អាតឆ្នាំងសាកកាស Verset 256G លក់ជូនតែ300ដុល្លារទេម៉ូដែលនេះគឺមានច្រើននៅម៉ាញេទិកនិង127 J7 2017លក់តែ75ដុល្លារទេឆ្នាំងសាកកាស Verset 79ដុល្លារ128នេះ A6 Plus ទៅបន្តិច105ដុល្លារ129 70ដុល្លារបាទគឺប្រភេទ P10 Lite បងប្អូន RAM 332និង130 RAM 3G 32G A6 2018បាទនិង131មាន2តម្លៃ530ដុល្លារនិង550ដុល្លារ A10 5G RAM 8256ពណ៌ខ្មៅធូរថ្លៃជាងពណ៌គុជនិងពណ៌ Gold បាទមានឆ្នាំងសាកកាស Set ជូននិងប្រភេទ A816 លក់តែ90ដុល្លារទេមានទូរស័ព្ទឆ្នាំងសាកកាស Set 95ដុល្លារ133មានពណ៌ផ្កាឈូក180ដុល្លារនិងពណ៌ខ្មៅ185ទិញកញ្ចប់195ដុល្លារ 32G និងប្រភេទបាទ 134 A7 2016បាទលក់តែ78ដុល្លារទេ RAM 332 16G និងប្រភេទ G Pro 2 135តែ40ដុល្លារទេ136បាទ136លក់ជូនបងតែ78ដុល្លារទេគឺ A5 2016 137គឺសូលបាទលក់ឲ្យបងតែ33ដុល្លារទេនិងប្រភេទ A7 2017លក់ឲ្យបងតែ105ដុល្លារទេម៉ូដែលនេះគឺ RAM 332និង Luna One 39ដុល្លារបាទ On 7 15គឺ53ដុល្លារប្រេន Samsung និង On 7 16 On 7 18 62និង6បាទ62និង68 RAM 2 16 RAM 3 32និង143បាទលក់ឲ្យតែ50ដុល្លារទេ Huawei 8និង Huawei 8ប្រអប់144លក់ឲ្យតែ60ដុល្លារទេប្រអប់ឆ្នាំមួយ set ជូននៅក្នុងនឹង145 S10 Plus មាន2តម្លៃ495 407និង495ដុល្លារយកឆ្នាំសាកកាស1 set មានការធានា510ដុល្លារបងយកពណ៌ស495និងយកកញ្ចប់510សម្រាប់ចង់បាន6 PlusSeven Plus 32G លក់តែ320ស្អាត Grade A និង 128G ពណ៌ខ្មៅបានលក់365ដុល្លារនិងពណ៌ក្រហមក៏365ដុល្លារដែរចំពោះម៉ូដែលនេះនិងម៉ូដែលមួយទៀតដែលកំពុងតែបាទកាត់ចាក់គ្នាខ្លាំងមែនទែនបាទតម្លៃល្អតែម្ដងគឺប្រភេទ Note 9បាទ Note 9នេះសឹងតែនៅស្អាតទាំងអស់ទៅហើយបាទស្ទើរតែបន្តិចទេតែ378ដុល្លារមានឆ្នាំងសាកកាស Verset សម្រាប់បងដែលត្រូវការកញ្ចប់395ដុល្លារនិងបងចង់បានស្អាតហើយមានកញ្ចប់ការធានាជូន1ខែថែមជូន Power Bank និងកែវទឹកលក់ឲ្យបងតែ410ដុល្លារទេនិងបងចង់បាន395ដុល្លារក៏មានដែរនិងសម្រាប់បងដែលចង់បាន365និង340ក៏មានដូចគ្នាដែរអញ្ចឹងបើបងប្អូនចង់បានតម្លៃណាមួយអាចទៅអ្នកដំណងមាញ់ទៅតិចបានចំពោះ Note 9នេះបាទនឹង2តម្លៃទៀតបងប្អូនមកអូ150និង148 149មក148លក់ឲ្យបងប្អូនតែតម្លៃ870ដុល្លារទេ S10 មក Note 10 Plus 5G និងប្រភេទ S10 5G នេះប្រអប់លក់តែ580ដុល្លារទេអញ្ចឹងតម្លៃមានអស់ទៅហើយទាំង101និង101ដល់150សម្រាប់បងប្អូនដែលត្រូវការប្រភេទ smartphone សេរីណាមួយពាក់ព័ន្ធនឹងទូរស័ព្ទបាទ smartphone មកទី smartphone តែងតែផ្ដល់តម្លៃឈានមុខគេនៅលើទីផ្សារសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះសូមឲ្យបងប្អូនជួយស៊ែមអ្នកមួយដើម្បីចែករំលែកហើយក៏សូមអរគុណបងប្អូនដែលតែងតែជួយគ្រប់គ្រងនិងចូលស៊ែមដែរខ្ញុំបាទសូមបងប្អូនជួយស៊ែមអ្នកមួយដើម្បីឲ្យបានវីដេអូនេះចូលដល់ promotion មកបងប្អូននិងខ្ញុំបាទនឹងព្យាយាមធ្វើការដេញថ្លៃបន្ថែមទៀតសម្រាប់ដំណើរការលើទីផ្សារអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ smartphone កុំភ្លេចដាក់លេខទូរស័ព្ទលេខទីតាំងហើយនឹងបាទលេខដេញថ្លៃដែលខ្ញុំបានរៀបរាប់ពីលេខ101និង350នេះកុំភ្លេចតម្លាក់លេខនៅខាងក្រោមខ្ញុំបាននឹងតំណតំណងទៅបងប្អូនវិញហើយក្រុមការងារខ្ញុំនឹងខលទៅបងប្អូននៅថ្ងៃក្រោយខ្ញុំបាននឹងមិនតិចសូមអរគុណសូមជម្រាបលា